តែមកដល់មកដល់ណាយទេវតាថាមកដល់ហើយកំពុងជាប់ស្ទឹកលោកទៅចោមអង្តាំងគេបានឲ្យសងគេទេវតាខ្លាចខ្សែភ្លើងអូទេវតាជាតង់សទេចរន្តគិតជាអំពែឯវេគឺណែគេហៅតង់សុងគិតជាវល់អែអែគិតជារេស៊ីស្តង់គិតជា modify ឲ្យ verb ឬក៏ adjective វាជា adverb ចា adverb បោះខ្លោះកាលណាវា modify ឲ្យ noun វាគឺជា adjective ខ្លោះណាអូនណាអត់ដាប់បានទេអត់យល់អត់អត់ទៅមកខ្ញុំអ្នកសូត្រអត់តាមអត់បានអូស៊ីទីអ៊ីស៊ីទីអានអងស៊ូតៅហេស៊ីតៅហូពូដឹកលាក់គឺផាក់ដឹកលូយេអូហូហូហូស៊ូតៅហេណៃអូចាញ់ស៊ីចូស៊ីស៊ីចាញ់ស៊ីចូក៏ស៊ីចាញ់ក៏ស៊ីស៊ូតៅហេShe down oh oh I need I oh oh so down he oh oh she down who need who put the clock អរេបានហើយអរគុណលោកគ្រូនេះកែតាហើយបកអីដូចថាបកប្រែមិនលោកពេញវត្តហ្នឹងរត់អោអស់ត្មាំងអស់លោកអលីងត្រូវហើយណាបងណាត្រូវហើយលោកស្រីម៉ាំង female ហេកោះកុងអឺ Iceland grandfather សាលាក្រុងព្រំពេញ Mountain Fool City School យេសាលាក្រុងព្រំពេញ Mountain School អញ្ចឹងມັນប្រែមកជា modify ជា compound noun មកសាលាក្រុងព្រំពេញມັນ Mountain ມັນភ្នំ Fool ມັນពេញអឺក្រុងມັນ City ហើយ School ມັນសាលាកុំសើមកចង់បន្លំខ្ញុំពេកឈ្មោះអ្នកណាបោះប្រែបានបានណាឥឡូវមួយទៀតបងឯងចេះបោកប្រែបាត់ជំនៀងពីខ្មែរទៅអង់គ្លេសអត់ដាក់ជ្រុលអួតប៉ុណ្ណេះស្អីក៏ទៅដែរមែនឯងច្បាស់ណាស់អត់ដាច់តលទេណាអត់តលទេឥឡូវបោកប្រែបាត់នេះយកមួយទៅអូណាដំរីយោដៃតូអៃដំមកបាត់ចេះអៃដំដំរីថាម៉េចទៀតអញចុះក្រែងថាអត់ចេះតលអត់ម៉េចបានទៅរោពាកតម្រីអត់ឃើញចាជួយប្អូនម្ដងទៀតហើយតលតម្រីថាម៉េចអៃដំអត់ចេះអៃដំតែតម្រីថាអត់ចេះដែរអៃដំជាប់នឹងចាអាដាមជើញតម្រៃថាម៉េចទៀតជួយប្អូនម្ដងនេះម៉េចទៀតតម្រៃអត់ដឹងដែរទៀតណាលោកជំទាវបានអូបងស្រីខ្ញុំកាលនេះចេះតម្រៃចិនថាម៉េចបងគួឈីគួឈីណែខ្ញុំអរគុណចាបងអរគុណប៉ិនខ្ញុំសួរឲ្យនិយាយអង់គ្លេសអង់គ្លេសអង់គ្លេសតែចេះគួឈីដែរវាចេះចិនទេឲ្យតែសួរអង់គ្លេសអង់គ្លេសអង់គ្លេសបងដឹងអូបងអូតាំងក្រោយចាបាទពូឲ្យឈ្មោះអីពូឡាក់មូលាក់ពូតម្រៃថាម៉េចពូអង់គ្លេស elephant អូ elephant elephant អូសូពេយល់មួយទៀតយល់បងយល់ឡាបងយល់ឡាយល់ចាយល់7 elephant ថាម៉េច7 elephant ប្រៃទៅទៅទៅយល់ swing ហ៎ swing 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 អូខេចេះ swing តែឥឡូវអេលណែងតម្រៃ elephant យល់ swing ណា swing អូខេអូខេតាច្រៀងឯណាច្រៀងអូណាតម្រៃយល់ដៃអោណាអង់គ្លេសមានទេណាអោណាអោហ្នឹងខ្មែរអង់គ្លេសមានអោទេប៉ុណ្ណាហ្នឹងអង់គ្លេសមានអោវាអោវាតាមហ្នឹងអោណាដំរីយោដៃអោវាអាឡាហ្វិនអោយស្វីងអាមអោណាដំរីយោជេអោវាអាឡាហ្វិនណាស្វីងអង់គ្លេសយូអីយោតាំងគេយោតាំងយើអោស្វីងយូស្វីង together យើងនាំគ្នាយល់តាមជើងដំរី We swing follow elephant sleigh Yeah អេតែដៃជូនខ្ញុំមួយអូអរគុណចាតែដៃចាសបាយអូវា elephant ហើយ swing am អូណាក្រាំប្រយុទ្ធមិនក៏អូវា salty grape swing all right អូណាប្រហុកគេយល់ប្រអអូវាប្រហុកគេ swing បងចឹងមានអនុសាវរីយ៍អីខ្លះបងអនុសាវរីយ៍លោកកពុកអ្នកម្ដាយជាទីគោរពសូមការខន្តីទុកជាមុនទៅដល់ថៃគេសួរគេធ្វើ concert គេធំខ្ញុំទៅមើល concert គេស្គាល់ខ្ញុំទៅវិស័យតានេះដែរតំណាងខ្មែរយើងកាលនោះមិនទាន់មានរឿងរ៉ាវអីទេកាលនោះចាទៅដល់លេងខអផៃណាครับសុខគៀពុទ្ធប្រសាទថៃដែរមែនណាครับគេថាម៉េចណាបងដឹងថាម៉េចលឺសូខាប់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 ចាំឲ្យឆ្លើយថាមិនយល់មិនអស់លឺសូខាប់ខាប់ខាប់គេដូចបងមិញក៏ថានេះហោះនេះហោដែរអីក៏សុខគៀពុទ្ធប្រសាទថៃដែរមែនណាครับណាครับខ្ញុំនេះណខាប់គេឡើងលើកន្លែងខនសឺតគេចាគេទៅដល់ណាខាប់សុកគីណាខាប់ទិះដៃឈុលដល់គេនិយាយថាម៉េច
ថាម៉េចមិនទូអង្គទីប្រែគេមកបកប្រែប្រាប់តប៉ងគេហៅបងឯងទៅជ្រៀងអូនហៅបាយទៅជ្រៀងលើឆាកថៃលើឆាកថៃហើយមានចេះថៃប្រមាណទៅដល់ជួបអ្នកភ្លេងយើងខ្មែរយើងស្រឡាញ់គ្នាដែរនៅអ្នកកោះកុងណាអូទៅពីកោះកុងហ៎សំណាងហ្នឹងគេញ៉េចាបងបងឯងជួយលេងបတ်អ្នកផ្កាកបានឲ្យខ្ញុំទៅខ្ញុំទាល់មែនតើគេឲ្យជ្រៀងបတ်ថៃលេងបတ်ផ្កាកបានផ្កាកបានកលាស់ស្តៀងថៃដែរអញ្ចឹងជ្រៀងមិនថាបងមកឯងថាជ្រៀងមើលផ្កាកបានយើងតាប់កាន់កបាទៅចាទៅដល់ហ្នឹងអោណាប់កាន់ក្រវ៉ាបានបែកកងវេតានពីងុំពីងុំនឹងពុំងាអូរួយមើលអារួយមើលឬមួយហ្នឹងអូចារួយមើលក្រវាមានខ្នាត់រួយមើលក្រវាមានខ្នាត់គុកពីតាជាកាយតោះហូអោណាប់កាន់ក្រវ៉ាកាន់ក្រវ៉ាមកពីអើយអូក៏ចាស់ដៃឆៅណាស់ខាប់ណាស់ខាប់ណាស់ខាប់ពេញអូយចាំថៃស្ដាប់បានណាបងតាបាត់បាននឹងថៃថៃគេនិយាយគ្នាគេណាចាគូអ្នកបកប្រែថៃគាត់នេះបែបនៅសរិនអីចេះថៃគ្រាន់បើច្រៀងគ្រាន់បើតែខុសវិជ្ជាច្រើនតិចនឹងវិជ្ជាអានឹងស្អីគេសួរដីឡាក់គេបាយឆ្លើយមិនអត់ដឹងអត់ហ៊ានឆ្លើយសួរចេះបកំដីឡាក់គេឡត់ឡត់ដីឡាក់គេខ្ញុំថាដីឡាតៃលៀងដឹកហេឡាតៃលៀងដឹកឲ្យទឹកលៀងដៃណាមិនបើគេដឹងទឹកលៀងដៃស្ដាប់បានឃើញក្រូចឆ្មាណាស់លើនឹងឃើញក្រូចឆ្មាជិះរត់លកត្លត់ខ្ញុំដែរខ្ញុំថាអត់អត់ឲ្យព្រៀងមកចាប់បាត់ជំរិះគេនិយាយអីណាដូចខ្មែរយើងថាពិតមែនហើយនៅលោកសន្តិវិសយើងនេះស្នេហាពិតជាមានសក្តិសិទ្ធិណាគេសួរចោលដល់អូខេ very good គេថា very good ខ្ញុំខំមកអូខេ help me I have problem with my stomach អញណោះគេឈឺពោះ I have to go I have diarrhea I have to go to toilet please help me when the song finish speak in Vietnam what you want អូឲ្យបងធ្វើ DJ ជំនួសគាត់ហ៎ឲ្យធ្វើ DJ ជំនួសគាត់គាត់ទៅកទប់ទឹកផ្លែតនិយាយអីនិយាយទៅឲ្យទៅវៀតណាមអូយធ្វើម៉េចអញ្ចឹងបងមាននិយាយម៉េចអត់ចេះផងដូចអញ្ចឹងផាត់វាអត់ទាន់វាទៅបាត់ទៅខ្ញុំបើមានតែ cleaner ណាមួយនៅហ្នឹងក៏ខ្ញុំទិញដៃឲ្យមកនិយាយសិនដែរចាអត់ដូចអញ្ចឹងចាប់មីក្រូចាប់ចម្រៀងឡើង mixer ពឹបហ្នឹងហើយដើមមកបីដីមកបាវដើមមកបីសិនចេះជីស៊ីបកកាយចាយលោកប៉ិនចិនលោកវាយអញបងខ្ញុំឡើងចាឡើងចម្រៀងដល់ឃើញណាអូប៉ណ្ណេះចប់ហើយលែងបបាហ្នឹងហើយចាំវាអត់មកអឺធ្វើម៉េចអើចាំសាក្រោយប៉ាន់ដូនប៉ាន់តាលោកអើយធ្វើម៉េចឲ្យខ្ញុំកាច់មាត់ទៅស្តៀងស្តៀងហ្នឹងណាជួយពូម៉ាក់បានអីនិយាយទៀតនិយាយឲ្យចេះមួយម៉ាត់ស៊ីនចៅថ្ងៃមិញហ្នឹងនិយាយចៅតែជំរាបសួរចៅជំរាបសួរដល់ចប់អាហ្នឹងស៊ីនចៅដីឡាបីហឺតតាក់ឋានឡាញិនសិនទៀងណ້ອຍទៀងលែនស្អីគេមើលក៏បានមើលសុខគេថាហូហូហាយកើហាយកើដីឡាវត្តញ៉ឹកកើបកាយដីកើបកាយចាអ្នកបើករ៉ាឌីយ៉ូស្ដាប់ខាងបងគេថាអីវៀតណាមខាងជើងនោះនិយាយបបាស្ដាប់គ្នាមែនអ្ហ៎ហើយចុះវៀតណាមខាងជើងថាម៉េចវៀតណាមខាងជើងតាមវៀតណាមខាងបងនោះនិយាយភាសាវៀតណាមគ្រាន់បើប៉ុនខុសវិជ្ជាច្រើនតិចគេនៅទៅសារអញ្ចឹងគេថាយើងញោមតែដូចដែរគេជាប់គ្នាស្តៀងដែរចិនចៅដីឡាបីហឺតតាន់ឡាញិនសិនទៀងណ້ອຍទៀងលែនមើលគេអែមសុខគេថាហូហាយកើដីឡាវិញកើបកាយទឹកឡាមើយ32ផែអោផ្សល់ការ៉េញឹកស្អីគេសោការ៉េមែនមែនហើយលោកឯងបើមែនហើយលោកកលាស់ខ្លួនឯងមើលផងទៅទៅលោកម្ចាស់ឈ្មោះយ៉ុងជាតើមែនទេអត់ទេអត់ដូរវិញណាដូរវិញអញ្ចឹងលោកម្ចាស់ឈ្មោះស៊ូលីតើមែនទេរ៉េតអត់ទៀតអូមិនមែនស៊ូលីទេចុះលោកម្ចាស់ឈ្មោះរ៉ាជីងមែនទេអត់ទេអញ្ចឹងលោកម្ចាស់ឈ្មោះអីទៅលោកម្ចាស់មកជ័យលោកឈ្មោះជ័យលោកម្ចាស់ជ័យអ្នកក្លាហានជ័យខ្ញុំសូមគោរពនិងកោតសរសើរដោយស្មោះលោកម្ចាស់រៀនក្បាច់គុននៅប៉ាណាដែរអូតាំងអូតាំងបើចឹងសូមអនុញ្ញាតផ្ញើការសួរសុខទុក្ខទៅដល់លោកម្ចាស់ចានសានហ្វុងដែលជាជីតារបស់ខ្ញុំខ្ញុំនេះចាងអ៊ូជីនេះដូនជីមៀវជាប៉ងម៉ៃសូមគោរពផងលោកម្ចាស់រៀនក្បាច់គុនប្រមាណឆ្នាំហើយ30ឆ្នាំ30ឆ្នាំហើយលោកម្ចាស់អាយុប្រមាណហើយឡូវលោកអាយុប្រមាណអី23ចឹងលោករៀនមុនកើតរហូតដល់7ឆ្នាំពិតជាអ្នកបកកែមែនខ្ញុំមកឆាងអានលើកនេះពិតជាមិនខកបំណងទេលោកម្ចាស់ថាតើមើលលោកម្ចាស់រៀនក្បាច់គុណ30ឆ្នាំរឿងអីដែលលោកម្ចាស់មិនចេះនោះថ្មីដៃរបស់លោកម្ចាស់ខ្ញុំសូមកោតសរសើរលោកម្ចាស់ជួយណែនាំមកក្បាច់ពីរផងណាសូមជួយចេញក្បាច់មកក្បាច់ពីរខ្ញុំបានឃើញផងសូមផ្ទះដៃជួយអ្នកក្លាហានមួយសូមជើញស
អត់ចេះអត់ចេះ30ឆ្នាំអត់ចេះ